ថ្ងៃពេញបរមីនៃខែវស្សាគឺជាថ្ងៃដ៏មហាថ្លៃថ្លានៅក្នុងព្រះពុទ្ធសាសនាថ្ងៃនេះមិនត្រឹមតែជាថ្ងៃបុណ្យធម្មតាប៉ុណ្ណោះទេក៏ប៉ុន្តែជាថ្ងៃដែលកត់ត្រានូវព្រឹត្តិការណ៍3យ៉ាងរបស់ព្រះសម្មាសម្ពុទ្ធទី1ការប្រសូតនៅថ្ងៃពេញបរមីខែវិសាខព្រះពុទ្ធិសត្វបានប្រសូតមកនៅក្នុងលោកដើម្បីស្វែងរកនៅផ្លូវរំដោះទុក្ខដល់សពសត្វទី2ការត្រាស់ដឹង35ឆ្នាំក្រោយមកនៅក្នុងថ្ងៃដដែលនេះព្រះអង្គបានជោគជ័យលើមារទាំងពួងនិងបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនៅក្រោមដើមពោធិព្រឹក្សក្បែរមាត់ស្ទឹងនិរញ្ញរាពន្លឺនៃការត្រាស់ដឹងនេះបានបំភ្លឺលោកធាតុដែលងងឹតសូន្យសុងឲ្យមានពន្លឺឡើងវិញទី3ការរលត់ខណ្ឌចូលកាន់បរិនិព្វាន80ឆ្នាំក្រោយមកនៅថ្ងៃពេញបរមីខែវិសាខដដែលព្រះអង្គបានយាងចូលកាន់បរិនិព្វាននៅចន្លោះដើមរាំងទាំងគូទោះបីជាប្រកាយរលត់ទៅមែនប៉ុន្តែព្រះធម៌វិន័យរបស់ព្រះអង្គនៅតែជាត្រីវិស័យនាំផ្លូវមនុស្សលោកមកទល់ពេលបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាយើងពុទ្ធបរិស័ទបានរៀបចំនូវគ្រឿងសក្ការៈបូជាផ្កាភ្ញីទៀនធូបដើម្បីបូជាដល់ព្រះរតនត្រ័យយើងឃើញមានការដង្ហែតាក់សិនជំវិញព្រះវិហារឬព្រះសច្ចមុនីចេតិយដើម្បីរំលឹកដល់គុណូបការៈដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គវិសាខបូជានេះមិនមែនតែជាការធ្វើបុណ្យតាមទម្លាប់នោះទេក៏ប៉ុន្តែជាការក្រើនរំលឹកឲ្យយើងម្នាក់ៗរស់នៅដោយសេចក្តីមិនប្រមាទការមានមេត្តាធម៌និងការស្វែងរកសន្តិភាពក្នុងចិត្តបើយើងម្នាក់ៗមានសន្តិភាពនោះពិភពលោកក៏មានសន្តិភាពដែរសូមអនុមោទនានៃបុណ្យវិសាខបូជាជួយបីបាច់ថែរក្សាប្រទេសជាតិនិងបងប្អូនទាំងអស់គ្នាឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើននិងសេចក្តីស្ងប់ក្នុងផ្លូវចិត្តជារៀងរហូតទៅសូមអនុមោទនាបុណ្យនៃវិសាខបូជា